តាមពិតអត់មានត្រូវអស់7000នេះទេណាមូលហេតុតែមួយគត់ចង់ឲ្យកដោខ្លួនឯងថាមកដល់ឆ្ងាយឯងចង់បានរបស់មួយទុកជាអនុស្សាវរីយ៍ដែលយើងមកលេងនៅអង់គ្លេសចឹងទៅនេះមកមើលដំណើរការរបស់ពួកខ្ញុំដើម្បីស្វែងរកហាង Dior អានេះពឹងតែមួយគត់ឆែក map មើលនឹងឯងបងប្អូនហើយរួចអស់ដើរស្វែងរកតាមផ្លូវខ្លួនឯងហ្មងនេះមកដល់សិតតែហាង brand ធំធំនៅនេះហ่าអត់ត្រង់ជួរដូចនៅកន្លែងដែលខ្ញុំទៅវគ្គមុនទេបងប្អូនចឹងមកដល់នេះគឺស្រួលចិត្តហ្មងសំខាន់ហាងគេធំធំម៉ូតថ្មីម៉ូតចាស់អីហ្នឹងគឺមានមួយអេមកសប្បាយរើសហ្មងចឹងនេះខ្ញុំរកហាង Dior ឃើញហ៎បងប្អូនដើរក្បែរ10នាទីដែរហ្នឹងណាមកដល់ភ្លាមមើលស្បែកជើងចូលមកមើលគ្រឿងអលង្ការអីចឹងទៅអានេះគ្រាន់តែមើលណាបើថាបំណងចង់បានចង់បានតែកាបូបទេតែក៏ថតបង្ហាញឲ្យបងប្អូនមើលតិចទៅអានេះដោយសារខ្ញុំទិញណាបើថាខ្ញុំអត់ចូលមកទិញនៅនឹងខ្ញុំក៏អត់ហ៊ានចូលមកថតដែរនេះមកចាប់អារម្មណ៍នាឡិកាមួយខ្សែកនេះពណ៌គេស្អាតខ្លាំងមែនតែនដល់វគ្គនេះខ្ញុំប្រាប់ម៉ូតកាបូបដែលខ្ញុំស្រឡាញ់ទៅពួកគាត់មើលហើយគាត់កំពុងតរឲ្យអញ្ចឹងណាបងគាត់ថាដូចអត់សូវស្រឡាញ់ទេតែដល់ពេលបានមកកាន់មកមើលផ្ទាល់អញ្ចេះហើយមានអារម្មណ៍ថាឆក់យកបេះដូងហ្មងខ្ញុំចាប់អារម្មណ៍ពណ៌នេះបងប្អូនដោយសារឃើញប្លែកហើយអត់សូវមានអ្នកកាន់ទេចុងក្រោយចាំមើលថាខ្ញុំទិញបានពណ៌អីហើយឆ្លៀតពេលគេកំពុងរកកាបូបឲ្យយើងនឹងមកមើលចានមើលអីនេះបងប្អូនអានេះក៏គេដាក់លក់ដែរណាតែគ្រាន់តែថាពេលហ្នឹងអូននីហ្វានៅក្បែរទៅខ្ញុំខ្លាចធ្លាក់បែករបស់គេចាឹងក៏អត់មានបានចាប់អារម្មណ៍ថាមើលតម្លៃគេអីម៉ានដែរហើយនេះមកមើលកាបូបយើងវិញបងប្អូនចាប់ដើមគិតលុយហើយនិយាយមែនណាមួយសាច់កាបូបនេះខ្ញុំស្រឡាញ់អីជាងគេនេះស្រឡាញ់អាបោខ្ជូតនៅលើហ្នឹងហ្មង ផងម៉ែអត់ស្រឡាញ់ទេណាស្រឡាញ់អាបោកជូតនេះហ្មងតាក់ទាញអារម្មណ៍ណាអាបោកជូត លើសាច់កាបូបនឹងទាំងអស់ស្រឡាញ់អាបូនឹងជាងគេអានឹងឯងអ្នកឆក់យកបេះដូងខ្ញុំឲ្យទិញនេះបន្ទាប់ពីយើងទិញបងលុយអីរួចរាល់អស់គេទៅរៀបកាបូបឲ្យយើងចឹងក៏គេសួរយើងយើងញ៉ាំអីអត់មានកាហ្វេមានទឹកក្រូចមានអីចឹងណាអូនអ៊ីនហ្វានេះក៏បានសូកូឡាបានទឹកក្រូចខ្ញុំបានកាហ្វេម្នាក់មួយកែវចឹងទៅហើយមានអីភ្លក់រសជាតិកាហ្វេគេអែមមួយយ៉ាងដែរតាហើយយើងញ៉ាំមួយផ្លេតទៅកាបូបគេខ្ចប់ហើយពួកខ្ញុំក៏ចេញមកក្រៅមកនេះមករកតុក្កតារកអីឲ្យអូនអ៊ីនហ្វាម្ដងបងប្អូនអើយហាងនេះលក់តុក្កតាច្រើនខ្លាំងមែនតែនអូនអ៊ីនហ្វាដល់ពេលក៏ឃើញច្រើនចឹងខ្លាំងពេកចឹងក៏អត់ដឹងទិញមួយណាទិញមួយណីទេឡើងយូរក៏បានមួយមកតែអត់ឲ្យទិញអាធំទេបងប្អូនអើយទិញអាទូចបានហើយស្រួលយើងយកទៅផ្ទះវិញគ្រាន់តែបានតុក្កតាហ្នឹងហើយនិយាយពីថាគេសប្បាយចិត្តខ្លាំងហ្មង អូយមានការរំភើបជាខ្លាំងនេះអីគេណាអើយជឿនវ៉ាមើលម៉ាមីមើលតិចមើលបាយមកនេះម៉ាមីមើលតិចមើលអឺគេជឿដល់នេះ វីដេអូនេះគឺមានតែប៉ុណ្្នឹងឯងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនេះ។